cái tôi biết đằng chàng ai chụp riêng xua cha chụp xua bông mai bông ôn ông cô mình mình thì ăn đắng mày kia mặt kia toàn mơ bàn tay nằm pe đặt ôm ôm bông bông cái chỗ mơ khói cái mình khơi bên gì dương mà đói như thôi ta vô mới này mình giấy trắng nè trắng mình hả trắng chụp riêng xua cha bông bông trong điều kiện nó ôi mày làm thang này nó lửng chưa chạm bông này hai hello ôn mau với nhau ôn xuống môi xem môi ế sa hai mấy dạ rồi ba đấy nữa rồi cha hai một bông admin này bông cơ mông tàng buồn nhưng không đặt khắp sân trường nói thả nhưng cơ mông tàng buồn bạn trồn buồn không thật kỳ con đặt khắp sân hai chân ta cơ mông tàng buồn sao sai cha lỡ cho mau chỉ xem môi admin chỉ muốn được coi lại chân ôi mày nhặt sao mấy lần ôi trời à tầng buồn nè mồm ế giờ chợ thơ không tầng buồn nè nhắn cho cả thơ ôn dậy vô tập pí mà vì mình thầm thơ rồi nãy không may tập không may sa croi nè anh em tập đẹp thiệt mồi mình thông mắt chán nó bóng về tầm rồi bóng về à thiêng mồi được spa được rồi mày nhìn nhá cứ hơi spa đánh thầm hòm mà sao mày nói spa thì lên cố spa đánh thầm cái thơ cái bò tê hello B hello B ប្រសិទ្ធហនុចាបាត់តបងអូដាក់ដងទៀតអំដងទៀតជំរាបសួរម៉ាមីជំរាបសួរកូនតែល្អហួសស្អាតជាងគេហ្មងតែតែតបានសម្រាប់អាសម្រាប់អាសម្រាប់សម្រាប់គេមិនធំត្រូវទៅនឹងអត់ត្រូវទេអូនឯងខ្ញុំហើយអូនឯងអាចទៅលាងទៅលាងភ្នែកម្ដងទៀតបានអូមានបញ្ហាភ្នែកបងមានទឹកបតក់ទៅមើលមិនស្អាតអូយចាំមកដល់ចំពោះភ្នែកដល់ភ្នែកហ្នឹងមើលដូចជាមិនសមសួនណាតែមើលបងអត់សមសួននួនស្រីទេមើលមកសុខតែគ្នាចា៎ក្រោយនោះមាត់មានមិនខ្លាចតែគេតដើមមិនចាជាមួយមាត់ហ្នឹងមិនភ្លោះយ៉ាងម៉េចមុខដូចកើតមុនទឹកភ្លោះនេះកូននេះតែអត់ទេមាត់អាលូតមាត់អាលូតដូចទឹកភ្លោះមិនទាន់បាយផងកើតកូនទៅក្បាលទុយទុយក្បាលទាទាពងទាកូនអូសិកូនអាពងទាកូនអាកូនធំហ៎អាអាកូនឡាយសុស្ដីបងស្រឡាញ់ខ្លាំងណាស់ទាំងពីរបកកាយណាអរគុណច្រើនស្រឡាញ់ពីណាគេបងស្អីស្អាតទាំងពីរអូនឥឡូវចូលមកជិះសែសិនមកបងនិយាយសែម្នាក់មួយមកបងមកចាញ់រៀងគេតិចមើលអូហងគាត់ឲ្យបានកូនបានកូនតែអីល្អហួរយើងក៏បាក់ចេះកន្លែងមើល15ឆ្នាំចាគេថាទៀតខាងគាត់ឆ្នាំអូន16សំស្រាលឡើងនៅណាមកលេងអូព្រិចគិតចាស់ស្មានអូយកូនមកយកកូនពូវិញមានលក្ខីស្ងាយហ៎អូលក្ខីស្តាកាយលក្ខីហ៎ឥឡូវកាយគ្រូតាខ្មែរមែនយីអូខ្មែរអូនខ្មែរខ្មែរដល់មួយចង់បានបាត់អីក៏បានហើយឡើយសៀងសានបានមួយខែមកឲ្យល្អហួររំពីអ្នកនឹងមកបាត់តើដាក់ស្លុយយ៉ាងមួយបើខ្លាចយ៉ាងណាយទៅគឺឈិនស្ដាយថាបងសក់បងសក់បងសក់បងឲ្យជាមួយទឹកក្រោយឃើញចឹងថាអីដើម្បីអីទៅចិត្តតែរឹងរឹងកើកូនយកឈើក្តាររំមកដឹងខ្ញុំស្អប់អាហ្នឹងអាចស្អប់វាពីអ្នកចេញឆ្ងាយមកធ្វើហ៎អូខេអត់ធ្វើរមចឹងម៉េចចេះឆ្ងាយពីជីវិតអញធ្វើកើតក្នុងចិត្តធ្វើរីវីអូខេៗឥឡូវជួយមើលមើលទៅទៅទៅមកមកយាយតតតតតតតអូចេះទេហើយកោះខ្វាយយកទៅកោះខ្វាយយកអូយទេស្លាយទៅមកយកទៅការរត់ទៅហាប់ទៅមកទៀតនេះមកហាប់ទៀតណាយយកទៅមកចាចាតែអរវិញនេះនេះធ្វើចាញ់ទេធ្វើចាញ់ទេសាប់មើលធ្វើសាសងសាប់មើលអីអីឡៃអាឡូសៀសអាឡូសៀសចាំមួយស្អប់ណាប៉ះហ្នឹងនិយាយមែនណាអៀនណាឥឡូវសែសិនអឺចាស់ហៅឈ្មោះខ្ញុំមួយ Hello Monica សួស្តីអូន Hello ដាក់សក់ណោះបាំងរចនាមួយមកអូយបាក់សម្រស់ដល់ស្អាតស្អាតបងអូភ្លេចសែសែមួយបងភ្លេចមួយគាត់ចាំចៃមកធ្វើម៉េចមិញអ
បងអរគុណច្រើនបងតើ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 ក៏ខ្លីហើយអូយសុំក្រុងអីគេដែរឡាទេកុំគេណាកូនសាហាវខ្ញុំថាគេធ្វើចេញនេះ4អ្នកនឹងល្អឥឡូវអ្នកណាគេស្អាតជាងគេអូនឲ្យ Facebook មួយមកអូនសុវណ្ណអឺចង់ចង់ឃើញបងសុំម្ដងថ្ងៃណាជួបបានហៅអូនណាសោះគិលលោកមកចាក់ 100,000 ខ្មែរអូនអត់ថ្លៃមិនដែលវាសោះពេកកុំព្រើអីសោះប្រយ័ត្នសោះជុលឥឡូវគេឲ្យគាត់ចាស់ស្មិនមករំញ៉ាក់បីថ្ងៃណាមួយសិនខ្ញុំប្រាប់ដំណឹងល្អញ៉ាំមួយប្រាប់មកបែកគ្នាណាអត់ទេដំណឹងល្អអូយទៀងគេចូលអត់កូនកូនស្រីខ្ញុំគេធ្វើអ្នកកដរការខ្ញុំអឺអានតាអានអាចកូនខ្លួនអញកដរគេខ្មាស់គេហ៎យេបានតាបាច់ទេអញវិញដល់បានតាអូនាងនាងបាក់ធៀងបាក់វែកច្រើនណាស់បាក់វែកបាក់ធៀងជួយថាថាដឹកដៃគូណាគូគេនឹងព្រាត់មកអើឲ្យទៅដឹកដៃគូណានឹងព្រាត់ហើយបើខ្លួនឯងមិនដឹងទៅជាប់លាប់ហូបឲ្យណែនាំមេបាទីបាក់វែកបាក់វែកអូបាក់វែកអូសម្លាញ់សុស្រីបងសាមមួយបងហៅឈ្មោះមួយឥឡូវសាមសិនតើអូក៏រំដែរបងបាច់មើលរំអូចង់រំទៅតើទៅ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 អត់ទេអបៃស្វែនណាបងដាក់ដាក់មួយចង់រំទៅតើឥឡូវឥឡូវមកឥឡូវមកអត់ទេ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 ខ្ញុំធ្វើចឹងទេអូនកខ្លៃអរេតែមិនកខ្លៃមិនកខ្លៃមិនកខ្លៃមកហើយតើចាំរំសិនរំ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 អូយអញ្ចឹងទៅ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 អញ្ចឹងទៅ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 អូយអូយអូយសុំមកមកមកស្មៃមកមកទៅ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 អូយកាច់នេះកាច់នេះខ្ញុំមកចាក់គ្នាណាស់ម្ដងកមុំកមុំគ្នាមិនដោះអែអត់ជាប់ទេហ៎មិនដោះអែអើណាដាក់មកចឹងអាបត់មិញហ្នឹងអាស្រយណាណាណាខ្មោចដោះអែអើឥឡូវបងសាសិននេះម៉ាក់រំផងធ្វើម៉េចឥឡូវឲ្យកូនខ្ញុំវិញមិលខ្ញុំខ្លាចមិនអីតែខ្ញុំកាច់ណារឿងផងកុំកុំអញគឺខ្លាចគេណាកាប់រំជាមួយខ្ញុំរហូតសោះអៀនអាចអីទេឥឡូវខ្ញុំចាក់ទុំឲ្យអាចអីទេចឹងហូបអីកៅអញគេអស់អញរំផងធ្វើម៉េចទៅខ្ញុំរំកើតទេហ្អែងមិនរំគេមិនចង់ដៃហ្អែងរត់រងកាងហ្អែងចោលគាត់ម៉េចហងរៀនមើលតើមកមើលរៀនមើលរៀនមើលតាមអ្នកល្អហួរគេចេះរៀនរំហ្អែងហ្នឹងចាក់យកល្អហួរអូខេកូនឡាំយ៉ងអូខេឥឡូវយកយកល្អហ្នឹងអូកូនឡាំយ៉ងណាកូនឡាំយ៉ងចិត្តមើលឡាយណាអរគុណអូនឥឡូវអូនចាក់ខាងណា
អូនយកហាងណាហើយថៃនេះកូនអាយយកចុងកូនញ៉ាំយកទៅយកយ៉ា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 អងឲ្យមួយឆ្នោតពោះកូនខ្ញុំដល់កឲ្យកូនខ្ញុំស្អាតហើយរៀងកាត់ញុំហ៎កូនចាក់កូនញ៉ាំចុងខ្ញុំដល់កូនខ្ញុំស្លយខ្លាំងពីកឲ្យពីកឲ្យថាហើយណាពីកឲ្យអត់ទេអារឿងអារឿងស្លយល្អហួសជំនាញថាគេថាទឹកទម្រងណានឹងយកទេកូនខ្ញុំទឹកទម្រងកូនដាក់ម្លេះកូនម៉ែឲ្យបន្ទុកចង់ក្អួតមកណោយរាប់អូចុយយ៉ាស្វាងអីយ៉ាយ៉ាអីយ៉ាអីយ៉ាកូនដាក់ទៅគាត់ឯងទៅខ្លាចអីវាអឺអឺហ៎អេស្វាងមកមកកូនចាញ់មកចាញ់ចាញ់ឆ្លាតចាញ់ឆ្លាតចាញ់ឆ្លាតអីយ៉ូអីយ៉ូអូចាញ់ហត់បាត់ហើយទៀតដល់ឃ្លៀតទៀតអោអូគេស្លយស្លយស្លយយ៉ាអញអត់បរិជ្ជនាបរិជ្ជនាបាច់គេចេញមកនឹងនឹងអាយើអាយើកដាស់ឈិតហើយលេងអូយ៉ាអូអញអាយកូនណានោះមិនចោលឲ្យហើយលេងហើយអេចោលលេងហើយអឺឈ្នះឲ្យរៀងវារៀងវាវាគេធ្វើស្មាគប់គប់អូអូយអូយយ៉ាយកកូនបងអីអូអត់ឈ្នះបងទេរឿងរាំអូនកូនបងត្រៃឡំចូលសិនកូននឹងអីខាអូនសងវិញបងឡំចូលអូនចេះកាត់មានទៅឯងដល់ស្ការអើយចាំឆែកដល់ស្នែងក៏បានដែរតាអូឥឡូវយកខាងណាអឹមអូខេអញយកដាក់មកដាក់មកដាក់ថារំចាញ់គេមិនឆែកកូនម៉ែនេះយីមែនទេទុកស្អីមានឯកាអត់លោតអើយអានេះវាខូចតាអាយយកបងលោយអត់អាយយកលោកយកបងយកមួយណាលោកដាក់មួយសិនទៅចិត្តមួយណាអូកាពីណាកាពីបាច់លោកយកបងលោកយកចាក់ខាងណាឡើយតាចាំមកបំណាស់មិនឈប់ហើយលឿនណាសៀនហ្នឹងក៏ទៅឲ្យរាំហើយតាបងបងយកខាងណាយកខាងចេះស្មីងហាចេះស្មីងមកដល់ហើយយកអស់ហួងឆ្នាំមកណាតាបងបងអូយឡោយឡោយស្គាក់សិនថាយកខាងណាខ្ញុំមកដាក់មកបត់ទៀតបងប្អូនឡើយយកសិនយកសិនបាត់ចូលមិនផងឃើញណាផឹកមុនអញបាត់ហើយយកអត់លើត្រូវលេងចឹងហ៎លេងចឹងលេងចឹងចឹងទៅឆ្លៀតទៅចូលចិត្តមើលអរគុណច្រើនបងយកកូនឡើងយងស្ទីវស្ទីវសាហាវអើយអូស្ទីវម៉ាល់កាំងហ៎អីគេថាកូនឯងស្ទីវម៉ាល់កាំងក៏អើយមែនអូយយូយផងចាតែមិនស្លែងគេដឹកមាត់អូស្រូវសាហាវអីមាត់មាត់អូស្រូវបងប្អូនណាគឺសហាយតាក់ទីឃ្លៀបនេះគេគេតាកន្លែងគាត់ជួយឃ្លៀបហើយរំទិញអាសំខាន់ឱកាសឆ្លៀតបានយើងឆ្លៀតអាផឹកអត់គិតលុយនេះផឹកមិនចុះប៉ាពុះចោលគួររកខ្ជូនហ៎ឯងនេះទៅទៅណាទៅជាមួយកូនបើគេទៅថតរូបតាអានេះមើលឃើញទេមិនទុកទៅអីអូម៉ែអូអូម៉ែអូអូក៏ទៅទៅដែរកូន
គឺមកចឹងតាបងបងបងណាមានបញ្ហាស្បែកខ្មៅជាមួយនឹងបញ្ហាខូឡាជែនណាបងណាគឺកង្វល់សំខាន់មែនទែនកង្វល់បងប្អូនកុំព្រឺរបស់ខ្ញុំឲ្យសោះខ្ញុំផ្ដាំណាស្បត់កុំព្រឺឲ្យសោះខូឡាជែនមកខ្ញុំសោះណាអ្នកដែលស្បែកខ្មៅចូលមកសួរមកអ្នកដែលព្រឺលេមិនសោះឲ្យចូលមកសួរឲ្យមកបងស្រឡាញ់ណាតើមានប្រូម៉ូសិនពិសេសសម្រាប់បងបងដែលមានបញ្ហាស្បែកខ្មៅឥឡូវសួរសិនណាសម្រាប់អូនអូនណាដែលចង់សអចង់សដោយមិនមានផលប៉ះពាល់ដោយសដោយឈ្នះគេលៀបលេឬក៏សថាអត់ខ្មៅមកវិញហើយចង់ឱកាសប្រូម៉ូសិនពិសេសសម្រាប់បងបងថ្ងៃនេះណាហើយចង់អូនអូនណាដែលមានបញ្ហាកង្វល់ចង់សឈ្នះគេចង់បានកលៀនសជឿជាក់ខ្លួនឯងទៅសម្រាប់សិនណាពីរនាក់តើទុកកម្លាំងថតរឿងក៏រៀបរៀបអាយរៀបខ្លួនហើយតើធ្វើសក់សេរីមុខរងឡើងជប់ហ្មងអរគុណច្រើនកូនយកក្រសហៅមកអូនយកអូម៉ាលកាំងអូម៉ាក់ឡាំចងទៅបាត់ហើយអូនអញ្ចឹងណាបងបងណាដែលមានបញ្ហាស្បែកខ្មៅប្រលេអីមិនសអត់អញអាចញ៉ាំជាមួយនឹងខូឡាជែនរបស់បងបានណាអញ្ចឹងខូឡាជែនរបស់បងតម្លៃរបស់វាត្រឹមតែ 100,000 ឯក្នុងមួយប៉ាប់យើងញ៉ាំបានដល់ទៅ15ថ្ងៃអូនសម្លាញ់ណាយើងញ៉ាំបាន15ថ្ងៃហើយញ៉ាំទៅប៉ះពាល់សុខភាពតថ្ងៃក្រោយទេវាមាន15គ្រាប់ណាអូនញ៉ាំបាន15ថ្ងៃអឺ15កញ្ចប់ញ៉ាំបាន15ថ្ងៃអូនតែបងចង់សលឿនដាក់2កញ្ចប់ឲ្យខ្ញុំក្នុងមួយថ្ងៃណានៅពេលព្រឹកអូនសម្លាញ់ណាញ៉ាំទៅគឺសាហាវពិតៗសណាអូនញ៉ាំបាន6កញ្ចប់បងស្រីញ៉ាំបាន6កញ្ចប់ឥឡូវស្បែកភ្លឺរលោងមកបងអើយល្អពិតៗអូជួយមីក៏ហូបនេះគ្នាទៀតអាយូមកគេមកឲ្យបងអូនខៃខៃអីលាគីស្តាគីស្តាមកអូថាមកមកឡើងអំប៉ុណ្ណាឡើងអំអត់ឡើងអំអត់ឥឡូវអាយនេះញ៉ាំអំអត់ឡើងអត់អូស្អាតណាស់កូនម៉ែបងឡើងអំអត់អំសិនសួរអំឡើងអំអត់ហាមឯងបើយសួរសិនឡើងអំអត់ទុកឈ្នះទេឲ្យមើលស្មាឲ្យមើលស្មាចាំតិចមើលស្មាអូទៅទៅចាប់អំអត់ចាំតិចឡើងអំអត់ខំចាំឡើងអំអត់ខំឡើងអំអត់ធ្វើប៉ុណ្ណាស្រាញ់ធំប៉ុណ្ណាធំម៉ាគាត់ចង់មើលគេស្វាខំចង់មើលស្វាកម្មអត់ថាមួយសិនថាទៅស្រាក់អំមួយស្រាក់អំមួយស្រាក់លើស្រាក់កាមេរ៉ាមួយស្រាក់កាមេរ៉ាមួយស្រាក់មើលគាត់ចុយម្រាយកូននេះចេះចុយម្រាយអញតាក់ចុយម្រាយឡើងណាយកកូនគេមកដេកមេហើយមេទៀតឃើញហ៎ស្វាហើយកូនចង់មើលស្វាខំម៉ែតអត់សង្ហាមឯកូនអូយស្វាកំពុកមែនឃើញស្វាកូនថាមួយទៀតសិនថាប់សិនថាអំមួយសិនថាអំយកមួយសិនថាអំយកមួយសិនថាអំយកមួយសិនកូនមកមុខគេដល់កូនញ៉ាំតាគូកូនអូមិនចាប់ស្វាញ៉ាំកូនចាប់ញ៉ាំមួយតាទៅមើលស្វាញ៉ាំអំអត់តាតាបងបងណាមានបញ្ហាស្បែកខ្មៅអត់សុំ Facebook មួយឲ្យកូនចាំឲ្យ Facebook ឯងនេះបងសម្លាញ់ស្វាខំមកកូនខំបួយកូនចាបងប្អូនណាចង់បានស្បែកសស្អាតណាបងប្អូនអូនញ៉ាំ6ក៏ចង់ស្បែកភ្លឺល្អពិតពិតនិយាយទៅផលិតផលរបស់បងអូនគឺដូចផលិតផលគេទេដូចអូនបានដឹងហើយណាចាអូនឯងយកទៅសាកសិនបានដឹងបើតាមតើអូនឯងអត់បានសាកគឺដឹងថាផលិតផលហ្នឹងល្អឬមិនល្អទេអូនយកទៅសាកមើលសិនណាជាមួយនឹងខូឡាជែនរបស់បងញ៉ាំទៅគឺសខ្ចីចេញពីក្នុងតែម្ដងណាដោយគ្មានផលប៉ះពាល់ទៅថ្ងៃក្រោយញ៉ាំហើយគឺអត់ចេះខ្មៅមកវិញខូឡាជែនរបស់បងនេះអូនណាគឺប្រកែកសាកសិតខ្លាំងមែនទែនណាគឺតម្លៃរបស់វាត្រឹមតែ 100,000 ទេមាន15កញ្ចប់បើសិនជាអូនចង់សអូនឯងព្រើវាជាសេតតែម្ដងទៅ3កញ្ចប់ខ្លាំងប៉ុន្តែអាហ្នឹងញ៉ាំតែ2កញ្ចប់ឬក៏6កញ្ចប់ហ្នឹងឃើញសខ្លាំងហើយស្បែកណាអូនណាដូចយើងចង់និយាយថាវាសពីក្នុងណាអូនអូនឯងស្គាល់ផលិតផលដែលរំលាយស្បែកឲ្យសពីក្នុងឯអ្នកទាំងអស់គ្នាអញ្ចឹងសាកមើលសិនបងលក់ដាច់ណាអូន2ថ្ងៃហ្នឹងគឺចូលស្តុកជាប់អូនប៉ុន្តែចូលមកគឺអស់ស្តុកអស់ស្តុកដោយសារផលិតផលនេះល្អខ្លាំងអូនញ៉ាំទៅគឺសដោយគ្មានជាតិកាត់ជាតិបកណាអូនសម្លាញ់ណាចាគឺសពិតពិតហើយតម្លៃវាស្ថោកធំរំទៀតបងណាតែ 100,000 ខ្មែរទេហើយខ្ញុំទៅងងណាបងអូយមែនឯងមួយឆុងបងបងណាចាគឺល្អសាហាវហេតុអីបានវាសខ្លាំងម៉េចដោយសារខូឡាជែនហ្នឹងបងសំចឹងវាផ្លែឈើណាបងខ្ញុំដាក់ទឹកឥឡូវមិនខកបំណងទេអូខ្ញុំតរំដាច់ចិត្តតែឥឡូវតែខ្ញុំខកបំណងទេអូនឯងឃើញអត់ផលិតផលរបស់បងណាតោះតើអូនឯងបានសាកបានដឹងត្រង់ទៅគេនិយាយថាអូផលិតផលហ្នឹងមិនល្អធ្លាប់តែលឺគេនិយាយថាល្អតោះតើសាកខ្លួនឯងសិនណាបងណាចាបានដឹង
ខ្ញុំញ៉ាំតែ9កញ្ចប់ទេសណាស់ឡាសអឺសថ្លាហើយអត់ធ្វើទុកអត់ប៉ះពាល់សុខភាពបិទបិទមិនកហកទេជឿហើយអរគុណច្រើនអូនដែលឲ្យ Facebook ចែកចែកណាផលិតផលរបស់ចាចាយលក់ដោយភាពស្មោះត្រង់ជាមួយអតិថិជនរបស់ខ្ញុំអញ្ចឹងទោះខ្ញុំលក់10 20ឆ្នាំទៀតក៏ខ្ញុំនៅតែមានអតិថិជនរបស់ខ្ញុំនៅតែច្រើនអត់ចេះសារពេលផលិតផលខ្ញុំផលិតផលខ្ញុំមកបងប្អូនខ្ញុំផ្ដោតទៅលើគុណភាពទេណាបងណាចាបើសិនជាអត់ល្អខ្ញុំអត់ណែនាំជូនបងប្អូនទេខ្លាចជេរកាលណាដែលខ្ញុំណែនាំបងប្អូនយកប្រាកដសោបងប្អូនខំខ្ញុំហើយព្រោះលុយបងប្អូនចាខំរកបានតែពិបាកហើយចង់បានផលិតផលល្អយកទៅប្រើអញ្ចឹងផលិតផលរបស់ខ្ញុំមិនបាច់ប្រើលេកសោបងប្រើអីមិនប្រកសោតើសោះពួកខ្ញុំនឹងគឺជំរឿស្បែកខ្មៅបងពីដើមមកខ្ញុំអត់សោទេប៉ុន្តែខ្ញុំសោរិសាខុលឡាជែនរបស់ខ្ញុំនេះអូនញ៉ាំទៅអូនទីញ៉ាំទៅអូនហើយរសជាតិនេះឆ្ងាញ់ហើយទទួលយកបានទេអ្នកទាំងអស់គ្នាហើយគង្គត់ថាំងអានឹងក្លិនខុសពីមុនជាមួយគ្នាដោយសាររំរបស់យើងបងប្អូនណាចាគឺក្លិនតែមួយបងសម្លាញ់ហើយញ៉ាំទៅណាចាគឺសោណាអញ្ចឹងបងគិតមើលបងចំណាយលុយចា100,000បងឯងបានស្បែកសោបងឯងស្ដាយដែរអត់ខ្ញុំស្ដាយបងបើបានស្បែកសតដូចមុតមានញ៉ៃមែនណាបងអត់ស្ដាយទេបងសម្លាញ់ផលិតផលរបស់ខ្ញុំមកទិញអត់ស្ដាយលុយទិញឲ្យបងឯងសទិញឲ្យបងអត់ខ្មៅកញ្ចប់ទេសណាសភ្លាមឲ្យមិនធ្វើទុកប៉ះពាល់ដល់សុខភាពទៀតសពិតមិនកុហកទេជឿហើយចាបងអរគុណច្រើនឲ្យ Facebook ណាផលិតផលដូចខ្ញុំប្រាប់ចឹងបងឯងមើលត្រឹមខ្ញុំ Live បងអត់តន់ជឿទេតែបើសិនជាបងឯងទិញយកទៅប្រើផ្ទាល់សាកមើលនឹងផ្ទាល់ដៃបងឲ្យចាក់ឆុងញ៉ាំខ្លួនឯងហើយថតស្បែកសិនខ្លួនឯងទុកមុននឹងប្រើណាបងណានេះក៏ហៅថាផលិតផលទេវតាអញ្ចឹងលែងកង្វល់ហើយអ្នកដែលមានស្បែកខ្មៅនៅលើពិភពលោកនេះអូនណាចាលែងមកកង្វល់ហើយនិយាយមែនណាបងឯងស្បែកខ្មៅដូចអាហ្វ្រិកបងប្អូនចាស់ស្បែកខ្មៅដូចថាស្គមស្បែកលឿងស្បែករបស់គាត់នឹងអត់ថាអត់សស្បែកគាត់នឹងក្រិនស្បែកលាបលេអត់ចូលអត់ឃើញក្មិនសោះចាប់ឡោះឃើញក្មិនឃើញស៊ីអចាសម្រាប់បងបងដែលមានបញ្ហាស្បែកខ្មៅបងឯងសាកមើលទៅណាកុំតន់ជឿខ្ញុំព្រោះអីធម្មតាទេផលិតផលបងអ្នកណាក៏ជាប្រម៉ូតដែរផលិតផលខ្លួនឯងដែរតម្លាក់ឯងមិនចឹងប៉ុន្តែបើសិនជាបងចង់ដឹងហ่ะបងថតស្បែកបងស៊ីនទុកមុនប្រើថាល្អដូចវានិយាយដែរមែនអត់តិចថាប្រើ3ថ្ងៃទៅបាត់ស្បែកខ្មៅអូនចេញស្បែកសចេញមកផុសមកបងចង់សខ្ចីអូនសតាំងពីកលៀនសតាំងពីកលែអាចកែងដៃកែងជើងអីគឺសហើយបងប្អូនណាគឺសខ្ចីបែបហ្នឹងដល់គ្នាផោះប៉ាពណ៌ណាបងសម្លាញ់ហើយបងទិញយកទៅប្រើទៅតម្លៃតែ100,000គឺអត់ថ្លៃទេសម្រាប់បងតែបងបានស្បែកសប្តីបងឃើញស្អាតលឿនណាបងណាជឿជាក់មានទំនុកចិត្តណាបងអាចជួយជំនួយជំនួសគ្រឿងកំប៉ុងបានទៀតអរគុណច្រើនអូនហើយវាអត់មានឡើងគីឡូវាមានបញ្ហាក្នុងប៉ែមកហើយស្បែកខ្មៅលឿងប្រើបានអត់អាយុ6ឆ្នាំបានបានខ្មៅលឿងអូនឯងប្រើអត់តែ6កញ្ចប់ឯងអូនគឺសសាហាវណាអូនលក់កំពស់លក់មិនបងតម្លៃលក់កំពស់តម្លៃរបស់វា35បើយក3 90យក3ថែម1ណាអូនណាអានឹងលក់កំពស់ណាអូនសម្លាញ់ណាចិត្តស្មានចិត្តដល់អាយុញ៉ាំទៀតហើយបងអានឹងញ៉ាំទៅគឺលក់កំពស់ណាកូនបងទៀតទៀតអីក្រឹមក្រឹមអីដែលថាបញ្ហាខ្លះកូនទៀតអញ្ចឹងអាចញ៉ាំអាហ្នឹងណាបងណាចាតម្លៃរបស់វាបើយក3តម្លៃវាគឺថែមជូន1ណាចង់ទិញ3បាន4កំប៉ុងអញ្ចឹងកន្លែងវាអត់តែ90រៀលទេអាទឹកសខ িউ ហ្នឹងផឹកបានអត់បងអាទឹកខ িউ ហ្នឹងផឹកបានអត់អាហ្នឹងសម្រាប់ផឹកតើអូនចាខ្ញុំមករបស់គេមិនផ្លែកសោះដូចបងប្រាប់ចឹងអូអូម៉ៃផលិតផលលើអនឡាញនេះច្រើនណាស់អូនលើអនឡាញទីផ្សារអនឡាញឥឡូវគឺច្រើនណាស់និយាយទៅ collagen មានច្រើនបែបច្រើនសថានតែសម្រាប់បងបងបងលក់ដល់10ឆ្នាំផលិតផលបងចូលស្តុកមកដល់2នាទីឯងមិនសូវមិញ4កុងតឺន័រអស់ទៀតថ្ងៃនេះ2កុងតឺន័រអស់ទៀតអូនណាអត់មានអីវ៉ាន់លក់ទៅឆ្នាំទៅចាំបងអត់ចង់និយាយចឹងខនត្រូនឯងថាសាក់របស់គេអត់សហើយទៅហ៎បាក់ទឹកចិត្តអូនឯងលែងចង់ប្រើហើយលែងចង់ជឿហើយលើអនឡាញអូនឯងសាក់របស់បងម្ដងជំរឿនចង់ក្រោយបើថាបោះប្រើរបស់បងមិនសហទៀតអាហ្នឹងអូនឯងលែងប្រើតែមកឈប់ប្រើអូនឈប់ជឿអ្នកណាទាំងអស់ណាវាអស់ត្រឹមរបស់បងហើយអូនផលិតផលនេះនិយាយទៅល្អខ្លាំងព្រោះអីអានេះទេតែជុំរបស់បងគឺ100,000នាក់ឯងដែលបាក់ប្រើសអូន100,000នាក់ចូលលៀនណាអូនណាវាច្រើនពេកស្បែកអូនបងគិតថាខ្មៅដូចគាត់ទេអូនស្បែកអូនបងជឿថាខ្មៅដូចគាត់ទេអូចូលមើលក្នុងផេកបេកម៉ារីម៉ារបស់បងអូនក្នុងផេករបស់បងអូនឯងចូលមើលទៅមិនដឹងលក់ផលិតផលអូនយើងកុំកុហកគេកាលណាដល់យើងកុហកគេបានតែម្ដងទេចាគេទិញយើងបានតែម្ដងទេបងខ្ញុំជួបប្តីចាយគាត់ចិត្តល្អណាស់អរគុណច្រើនអូននៅណាអូនជួបពីណាប្តីពីណាគេអូនពូអ្នកជាខាងខាងក្បែរខ្លួនហ្នឹងក៏ចំហាយមានប្តីដែរ
អឺអូនស្រឡាញ់គូសាបងណាអរគុណច្រើនអូនស្រឡាញ់ណាអរគុណច្រើនអូនព្រោះអីអូនណៃត្រូវដឹងថាផលិតផលដែរល្អអូនគឺលក់ដាច់ចឹងណាអូនផលិតផលរបស់បងតែល្អគឺលក់ដាច់ហើយមិនបាច់ភ័យមិនបាច់ព្រួយទេអូនឲ្យតែមានផលិតផលលក់ឲ្យពួកគាត់សំខាន់ណាបងចាអូននេះបងបញ្ជាក់ណាអូនណា15ឆ្នាំ14 15ឆ្នាំញ៉ាំបាននេះអូនល្អខ្លាំងមែនទែនឲ្យថាអូនចង់សបងបញ្ជាក់អញ្ចឹងថាឲ្យតែចង់សអូនទិញយកទៅញ៉ាំទៅបើសពិតពិតបងប្អូនណាអត់មានថាចាំពេលវេលាអីយូរទេតែ3ថ្ងៃដឹងផលិតផលហើយបងណាបងប្អូនណាញ៉ាំហាក់ប៉ះពាល់សុខភាពទេចាអត់ប៉ះពាល់សុខភាពទេល្អខ្លាំងមែនទែនកុំអោបលុយពេលខ្លះអោបលុយចឹងទិញផលិតផលអត់សយើងមូម៉ៅណាបងប្អូនមូម៉ៅទាំងខ្លួនឯងទៀតថាទិញអស់អីព្រមសអញ្ចឹងផលិតផលនេះគឺខ្ញុំផ្ដោត3មុខណាបងណាទៅលើដែលបងប្រលែមិនសបងឆ្អែតឆ្អន់ជាមួយនឹងប្រើផលិតផលគេអស់ហើយណាបងសម្លាញ់ណាចាទិញរបស់គេអាថោកអស់ហើយថ្លៃអស់ហើយលៀបលេសតែកំប៉ុងលេបងអត់សខាន់ប្រៅខាន់ខ្លុំបងខ្មៅឡើងវិញបងចង់ចំណាយលុយតែម្ដងហើយបងឲ្យសហើយស្អាតហើយលលាយស្បែកខ្មៅលែងកើតឡើងអាជាមួយនឹងកោសិកាមែនដែលខ្មៅខ្មៅនោះវិញអត់បងអញ្ចឹងបងឲ្យសាក់ប្រើជាមួយនឹង collagen របស់ខ្ញុំស្បែកខ្មៅបងឲ្យប៉ុណ្ណាក៏សដែរតែនេះ100,000មិនស្ដាយលុយទេសំខាន់សពិតពិតអរគុណច្រើនបងប្រាក់បងចង់បានតែប៉ុណ្្នឹងឯងអូនអ្នកលក់ដូចបងនេះចង់បានតែប៉ុណ្្នឹងអូនពេលដែលអូនបានសអីអរគុណបងតែមួយម៉ាត់ទៅអរគុណសឃ្យូអូនតែប៉ុណ្្នឹងទៅក៏បងសប្បាយចិត្តអូនបងអត់ចូលចិត្តបញ្ចូលអតិថិជននៃចឹកឲ្យមកឲ្យ Facebook បងតែអូនឯងពេញចិត្តដោយស្ម័គ្រចិត្តទៅឯងទទួលស្គាល់ថាប្រើទៅគឺល្អមែនណាអូនសម្លាញ់គាត់អាចចិត្តបានមានលក់ក្នុងផ្សារតម្លៃ100,000អូនទិញចុះណាអូនណាហ្នឹងគាត់យកពីខាងក្រុមហ៊ុនគាត់លក់ស៊ីចាដល់ស្មោះត្រង់ដូចបងអញ្ចឹងបងបញ្ជាក់ណាតែបើតម្លៃក្រុម100,000អូនឯងមិនបាច់ទិញទេប្រទេសណាបង25 30ប្រទេសចូលរួចហើយអូនណាប្រភពលោកណាបើណាចាអូខលចិននឹងនាំចូលពីកូរ៉េពីជប៉ុនអូនរុកមឹករុកប្រមុនរបស់វាណាអូនណាចានេះគឺ3ប្រទេសណាអូនសម្លាញ់ណានេះនៅខាងក្រោយអញ្ចឹងរបស់វាគឺរបស់ប្រទេសថៃណាបើណាចាគឺនាំចូលមកចង់អត់ឯងប្រើទៅខលចិននឹងឈ្មោះអីម៉ាក់គឺខលចិនរបស់បងនេះអូនឯងមានឈ្មោះមីឡាំយ៉ងសសគុំអូនឯងឃើញអសវិញដាក់បណ្ណាណៃសខៀវនេះអូនឯងផលិតផលមើលរុកបងអូនសម្លាញ់ណាចានេះកុំភ័យណាអូនអូនឯងទិញយកប្រើទៅចង់អូនឯងចង់ទិញរបស់សុទ្ធអូនឯងឆាតចូលក្នុងភេកបងក្រុមហ៊ុនមកទិញតាមតំណាងរបស់បងក៏បានដែរវាសពិតពិតណាអូនឲ្យតែមានបញ្ហាស្បែកខ្មៅអូនឯងកុំគិតកុំភ័យកុំព្រួយកុំបារម្ភណាអូនណាអតីតជនរបស់បងខ្មៅខ្មៅឥឡូវគេសអស់ហើយណាអូនណាចាគឺសអស់ហើយដោយសារគាត់ប្រើជាមួយនឹង collagen អត់មានអីអតីតជនទេណាអូនណាចាគឺស្បែករបស់គាត់ខ្មៅមែនតែគាត់ប្រើរបស់បងអស់បីប្រអប់ណាគឺសពិតពិតណាបើហើយ Facebook ច្រើនណាអូន Facebook គឺកំពូលរាជនី Facebook អូនណាផលិតផលរបស់បងនំត្រីនេះថាមួយចំណុចអេអេទៀតអញចង់ឲ្យបាយងាប់ឡើងហើយកូនហ្នឹងនេះបងអកូនចៅខុសអីទៅខុសអីទៅបើណាបានប្រើខលចិនមកបងឡើងសបែបនេះអូនមើលស្បែកណាបើអត់យល់អីគេអូនឯងឃើញសហើយបើចង់បងបញ្ជាក់តិចណាអូនសម្រាប់ខលចិនមកបងបើសិនជាអូនចង់សអូនឯងទិញវាយកទៅប្រើទៅណាបើណាអូនឯងមើលស្បែកអតិថិជនមកបងណាចង់អូនឯងប៉ះរបស់សុទ្ធណាបងណាខ្មៅអាចរុញនៅលើស្បែកប្រើបានអត់បានស្មៅអាចរុញនៅលើស្បែកបងមិនជឿថាស្បែកអូនខ្មៅដូចបងស្រីម្នាក់នេះអូនខ្លោចពីគាត់ប្រើខលចិនបានរយៈពេល7ថ្ងៃទៅ10ថ្ងៃអូននេះបានប៉ុណ្ណឹងសអូនឯងយកអត់អូនយកហើយណាអត់យកអូនយកហើយចាក់ឲ្យតែបានសចឹងមែនមែនហើយចែអរគុណច្រើនអូនចំណាយលុយប្រុសប្រើបានអូនសម្លាញ់ណាចាអូអូនប្រាប់ទៅដូចថានៅផ្សារដូចប្រាប់ចឹងបើអូនស្រឡាញ់សុខភាពស្រឡាញ់ខ្លួនឯងខុសលុយ4 10រៀលអូនឯងអត់សំខាន់ទេណារកបានទេប៉ុន្តែសុខភាពដងប្រាប់ម្ចាស់ក្រុមហ៊ុនម្ចាស់ brand ប្រាប់ឲ្យណាជាផ្លូវការក្នុងការឡាយសាធារណៈនិយាយបញ្ជាក់ឲ្យក្នុងការឡាយរហូត100,000អូនទិញចុះណាផលិតផលមិនបោះឲ្យគាត់ចា
24ដុល្លារឧទាហរណ៍គាត់យកទៅលក់20ដុល្លារនេះខាតបាត់ហើយចឹងអូនឯងកុំទិញណាបើណាចាកាពីតម្លៃលក់ត្រា100,000បានអូនទិញណាបើណាចាកាពីមែនតើអូនសុខភាពសំខាន់ណាខ្លាចខូចលៀនខូចចម្រងងោមតែថ្ងៃក្រោយចាហើយចឹងអូនឯងមើលទៀតណាសម្រាប់បងដែលបានលក់ជាមួយនឹងប្រេនរបស់បងចឹងមកអ្នកខ្លះយកទៅប្រើទៅគឺអត់សោះហើយញ៉ាំចង់អស់បីប្រអប់ហើយបងខ្លួនតែ3ថ្ងៃគឺខ្ចីអូនណាចាចឹងវិក្រុមហ៊ុនគឺមានច្បាស់ណាអូនណាសារតិជនមុនប្រើអូនហើយបងពីដើមមកបងអត់មានអ្នកស្បែកសទេពីដើមមកគឺបងនៅមើលខ្មៅណាអូនខ្មៅណាខ្មៅទេអូនមើលស្បែកនេះងឹតមកខ្មៅងាប់អូនខ្មៅងាប់ណាប្រអប់ប្រមាណម៉ាក់ចាតម្លៃនេះ100,000អូនមាន15កញ្ចប់ណាអូនសម្លាញ់ហើយបើថាអូនចង់សលឿនចង់សលឿនដូចកដាស់បន្ថែមទៀតសជាមួយ5ដងឬក៏10ដងអូនអាចសាក់ឈុតនេះតាមបងឈុតនេះសុទ្ធឈុតស្រីចិត្តលះអូនឈុតស្រីស្រឡាញ់ខ្លួនណាអូនណាឈុតបានន័យថាឈុតនេះគឺសសាហាវសផ្ដាច់ឆ្នាំងបាយហ្មងអូនសផ្ដាច់ឆ្នាំងបាយអូនអាលុយទៅទុកទីនេះផ្ដាច់ឆ្នាំងបាយផ្ដាច់សុបហ្មងអូននេះឈុតនេះឈុតសនេះបើចាញ់មកទៀតថាបងឡំយកទៀតទៅចាញ់ប្រេនមករហូតមិនមែនទេបងអើយបងបងឲ្យខ្ញុំទិញគេអស់4ប្រអប់ហើយអត់សសបងនឹងបងប្រាប់ចឹងណាអូនឯងប្រើតិចតិចពីខាងក្រុមហ៊ុនម្ដងទៅណាបើអូនចង់តិចផលិតផលពួកខ្លាចដូចបងប្រាប់ចឹងបើអូនទៅតិចក្នុងផ្សារហ្នឹងបងធ្វើមិនបងទៅទៅអូនមិនកើតណាតិចពីខាងខែបបតទៅណាចាបងខ្ញុំតិចអស់4ប្រអប់ហើយញោមលោកប្រើបានប្រើបានលោកបងករណីអាត្មាភាពជូនពរគុណចាស់ប្រើបានញោមអាត្មាអឺប្រអប់តូចនោះអីបងអឺអាតូចនេះហេអូសម្រាប់បន្ទប់នេះអានឹងអែមណាបងប្អូនអានេះអានេះទុកតែចាញ់ឯងអូនទុកតែចាញ់ប៉ុន្តែចង់អស់ស្តុកទៀតអានេះបងប្រាប់ណាគុណអូនប្រើអានេះ10លើ10ណាអូនណាអានេះ10លើ10ដូចគ្នាគាត់តែវាញ៉ាំបាន15ថ្ងៃហើយឆុងញ៉ាំណាចាវាសរខ្លាំងអានេះសម្រាប់បងបងស្បែករឿងតែអានេះសម្រាប់អ្នកស្បែកអញ្ចេះណាបងណាអ្នកស្បែកអញ្ចេះចាំព្រើអ្នកបងណាគឺតម្រូវ2សម្រាប់បងបងចាស្បែកលឿងតែធ្លាប់ប្រើលេប្រៃឈើនេះបងព្រើនេះណាចាតែសម្រាប់អីអ្នកដែលខ្មៅងាប់គាត់ថាមិនធ្លាប់ប្រើលេស្បែកគាត់ក្រាស់ខ្លាំងងាប់ខ្លាំងបងណាចាប្រអប់តូចហ្នឹងឯគេអញ្ចឹងខ្ញុំណែនាំប្រអប់ទូយបងមើលណាអញ្ចឹងវាមាន30គ្រាប់បងសម្លាញ់ណា30គ្រាប់វាមានដល់ទៅចាមកប្រទេសគឺមាន15គ្រាប់វាមាន30គ្រាប់30ថ្ងៃអញ្ចឹងតម្លៃវា35ដុល្លារតម្លៃវាពេញ70បងទិញលើសោះ35ទេអានឹងញ៉ាំទៅគឺវាសខ្លាំងហើយតែបានតាំង15គ្រាប់មកឯងឃើញផលគឺសខ្ចីហ្មងបងសបាន 50% ណាក្នុង5គ្រាប់ហ្នឹងចុះតរមកឯងញ៉ាំដល់10 20 15 20 30គ្រាប់អូនឯងសខ្លាំងប៉ុណ្ណាគិតតែប៉ុណ្្នឹងណាបងណាចាអូនញ៉ាំអាហ្នឹងទៅគឺសលឿនណាបងណាចាបើយកតាតូចមិនតម្លៃវា35ប៉ុន្តែអត់មានចុះមករៀនណាគាត់ខ្ញុំប្រាប់ថាអូនឯងកុំប្រើហ្នឹងសោះបើប្រើអាហ្នឹងគឺសសាហាវណាអូនសសាហាវណាអូនឯងប្រើនេះណាស្បែកអូនមិនដឹងថាដូចកដាស់មិនដឹងដូចស្អីទេអូននេះ process នេះអូនណាបើណាឈុតហ្នឹងគឺល្អខ្លាំងអឺបើយកអាតូចមិន35បងខ្ញុំចង់ធ្វើមិនបានចង់បានធ្វើមិនឆាតចុះភេកបងផ្ទាល់មកអូនចាឆាតចុះភេកមកប្រហែលអីអូនណាចាពួកនេះគឺបងប្រាប់ថាសម្រាប់អ្នកដែលស្បែកខ្មៅហីចាញ៉ាំ5គ្រាប់បងហើយខ្ញុំលក់អនុញ្ញាតបានតែ10ម្នាក់ហ្នឹងគឺបានតែ3ប្រអប់ហើយឲ្យព្រើលឿនហ្នឹងណាបងគួរវាសខ្លាំងគណៈដែលបងព្រើអស់3គួរវិញក្តាស់រួចបាត់ហើយណាបងណាចាបងព្រើអស់តែ3ប្រអប់ហ្នឹងបងក្តាស់រួចបាត់ហើយចង់រំព្រើអស់3យកវិញទឹកមួយសខ្លាំងណាចង់លេងទឹកបើវ៉េប្រតិសេតបងល្អអូកុំជុំមើលកាមមុំអូមើលកាមមុំហើយបើតាញ់អូខ្លាចមុំអូខឹងអូខឹងណាស់ខឹងខំខំពីណាគេចោលមើលខឹងណាស់គេកូនមើលខឹងណាស់គេវាយមើលវាយមើលកុំវាយខឹងណាស់គេអូនឆាច់វាយវាយណាខឹងណាស់គេកូនឆាប់ទៅខឹងណាខឹងខំពីណាគេកូនអូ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 យុំឯណាកូនអត់យុំឯណាអូយុំអូនឹងខាំមែនអូមិនខ្វាច់ទៅចឹងទៅអីចឹងខ្ញុំលឿនលះហ្នឹងខ្វាច់ហីទៅលើអូទៅលើអូខេអូទៅលើមានចោលដៃរកកដាស់ជុកមុខមួយមើល
បងបងអត់យកអត់ខ្មៅទេតែខ្ញុំចង់អាទេព្រោះខ្ញុំចង់សខ្លាំងបើសិនជាចង់សខ្លាំងអូនឯងប្រើនេះបើចាបងចង់សខ្លាំងណាព្រោះនេះវាមាន30កពពួកនេះគឺសម្រាប់អ្នកស្បែកខ្មៅបែបនេះណាអូនណាអ្នកខ្មៅបែបនេះនេះណាអូនណាអ្នកខ្មៅបែបនេះចាំប្រើនេះណាអូនណាបើស្បែកគាត់ខ្មៅបែបនេះបើស្បែកអូនអត់ខ្មៅបែបនេះមិនបាច់ទិញអា35ទេអូនឯងទិញតែ100,000ណាបងប្រាប់ឲ្យត្រង់អ្នកលក់នេះអត់កុហកឯងណាអូនវាមាន2ប្រភេទបើស្បែកអូនខ្មៅបែបនេះចាំប្រើអានេះណាអូនណាចាចាំប្រើអានេះចាពួកវា30ក្របចឹងញ៉ាំបានមួយខែតម្លៃវា35ដុល្លារបើសិនជាខ្មៅខ្លាំងចាំប្រើណាពួកគាត់ប្រើបានចាចូល7ថ្ងៃបងណា10ថ្ងៃសវ៉ាន់ប៉ណ្ដឹងណាបងប្អូនហ្នឹងគឺរំលីស្បែកខ្មៅចឹងអនុញ្ញាតឲ្យបងប្រើតែ3ប្រអប់ទេគឺសឲ្យមកជីវិតលែងខ្មៅមកវិញ3ប្រអប់ទេណាបងណាសេតមកយក300ខ្ញុំប្រាប់បងប៉ណ្ដឹងណាចាចាំបងមិនបាច់ទិញតប្រើទៀតទេមិនបាច់ចំណាយលុយលើការប្រើលេឬក៏ប្រើផលិតផលផ្សេងផ្សេងទេបងប្រើតែប៉ណ្ណឹងទៅគឺបងសឲ្យហើយមិនបាច់ភ័យខ្លាំងតិចញ៉ាំបើគាត់ខូចសុខភាពខូចកលៀនខូចតម្រងនោមប៉ះពាល់សុខភាពម៉ៃខូចគឺអត់មានទេណាតានីផលិតផលដែលមានក្រសួងសុខាភិបាលទទួលស្គាល់ញ៉ាំដោយគាត់ក្តៅញ៉ាំដោយសុវត្ថិភាពណាបងណាចាខ្ញុំចង់ញ៉ាក់អូខ្ញុំចង់សណាបងខ្ញុំចង់សខ្លាំងដូចបងចឹងដូចបងនេះគូវាខ្មោចអូនជ្រុលហើយរងថ្ងៃក៏មិនមានរួមភ្នែកកុំឲ្យនឹងខ្មោចសុតអូនអូនឯងញ៉ាំតាមបងទៅណាញ៉ាំសខៀវនឹងណាអូនណាឬក៏ហូឡាជែនមកបងនេះជួហ្នឹងណាចាំបងសូរីគេថាសាយខាំសូរីហឹមគេថាសាយខាំសូរីគាត់ថាម៉េចហ្នឹងមើលអីគេណាគេគាត់ហ្នឹងណាគេគាត់សាយខាំសូរីមើលតៃមកអោបមកមើលតៃអោបមកឡើងបិណាហមមកស្លាក់អោបមួយមកស្លាក់អោបមួយមកសិនស្លាក់អោបមួយទៅម៉ៃកូនចកចុយមើលត្រីតិចតិចប្រើមិនថ្ងៃសផលិតផលបងគូផលិតផលអូនមិនថាឆ្នាំជាប់មិនថាអីទេអូនគូផលិតផលណាគឺញ៉ាំតែ3ថ្ងៃបានផលហើយផលិតផលដែលប្រឹងល្អយើងមិនចាំដល់មួយអាទិត្យចាំកន្លះខែថ្ងៃណាបានសងគេអត់ទេអូនបើប្រឹងក៏សផលិតផលរបស់បងអូនញ៉ាំតែ3ថ្ងៃបានផលអត់ដូចគេទេបើផលិតផលគេផ្សេងអូនអាចឲ្យដឹងហើយញ៉ាំហើយជួនកាល3ប្រអប់អត់ទាន់ឃើញសឲ្យផងណាផលិតផលរបស់បងតែ3ថ្ងៃឯងអតិថិជនអូនឯងមើលឲ្យ feedback ឯងបើជឿនបងខ្ជិលនឹងរៀបរាប់ភាសាវិចានពេកអូនអតីតជនរបស់បងអូនឯងចូលទៅមើលភេកម៉ារីម៉ាបងបងទៅវ៉ាពាន់វ៉ាម៉ឺនលានអ្នកអូនច្រើនណាស់សិតតែស្បែកខ្មៅនៅថៃមានលក់ណាបើណាស្បែកគាត់ខ្មៅខ្មៅណាអូនមកផងរបស់បងឡើងសោកខ្ចីអស់ណាដោយសារខកលជិនមកបងអានមិនសួរខ្លួនឯងស្អាតអត់នេះឃើញនេះស្បែកគាត់លឿងអូនណាគាត់ប្រើបានមកប្រអប់ខ្ចីញ៉ាញ់ដូចកណ្ដាលកូនអំដោះប្រើបានអូនពូកូនអំដោះម្លងពេលដល់កូនអំដោះនឹងអូនឯងធ្វើដឹងមិនខ្ចីឆ្ងាគេគេថាស្បែកគេសោកគាត់ប្រើទេសូស្គាត់ថាដៃមួយមើលមកសណាសោទៀតមានណាសខ្មាំងចិត្តសោកូនឯងសគេថាស្បែកគេសមើលអូមើលកំទីមួយមើលសណាកូនណាអូទៅសអូសអូអាមើលអត់មើលដូចទីអាអូស្បែកអត់ស្បែកអូសអត់កំទីកំទីកំទីគេថាស្បែកសអូគួយទៅសាឬស្បែកសស្បែកអំសអត់កូនអំសអត់អំមិនអំជាមែនអំជាមែនអំសអំសអត់មកអំមិនកូនមកសោជាងកូនខ្ញុំស្បែកសោអំជីនអំជីនអំជីនក្នុងអំជីនអំជន2មិញមកណាអំជីនអូមុខមុខមកមីមិញកូនមុខមុខអំមិញកូនអំជីនអំចាអំឆគេថាលីក្រេមទៅជៀមក្រាន់ចេះស្មិនមកបងមានផលិតផលណាញ៉ាំទៅមុខស្អាតអត់ផលិតផលមុខស្អាតមានតែមួយអូនអូនណាញ៉ាំតែរយៈពេល7ថ្ងៃអូន7ថ្ងៃទៅ10ថ្ងៃណាអូនណាគឺបានស្អាតរលោងដូចបងហើយនេះអត់អស់35ដុល្លារក្នុងមួយឈុតហ្នឹងអូនណាចាដករមីងញ៉ាំដើម្បីស្បែកមុខស្អាតណាអូនតម្លៃវាត្រឹមតែ10 35ដុល្លារក្នុងមួយប្រអប់អូននេះដករមីងអូនញ៉ាំនេះបំបត្តិជាប់បំបត្តិអាចរុយមុខស្អាតក្រហមចេញស្អីបាត់ទាំងអស់ណាបងណាហើយចែអូនអូនទិញយកទៅប្រើទៅអូនបងប្រាប់អូនរាល់ថ្ងៃតាមមើលបងវត្តឆាមអូនឯងដឹងចិត្តបងហើយថាផលិតផលរបស់បងគឺរបៀបម៉េចលក់ដាច់របៀបម៉េចអូនផលិតផលរបស់បងរកតាផលិតផលលក់អត់បានផងដោយសារផលិតផលនេះគឺវាល្អអូនអត់មានជាតិកាត់ជាតិបកអត់ខូចសុខភាពសហើយសរហូតអត់ចេះខ្មៅមកវិញណាលេខតបាត់ស្វាតា
ចាំមកថ្ងៃយើងញ៉ាំតាពីកញ្ចប់រឿងអីយើងខ្លាចនឹងចំណាយបងឲ្យថាថាបានសោនមាត់មែនអ្នកលក់នេះស្មោះត្រង់ណាបងបងឯងនឹកឃើញថាចង់ទិញដាច់ចិត្តទិញចាំបងទិញណាប្រយ័ត្នសោជ្រុលផលិតផលរបស់ខ្ញុំអត់មានការបង្ខំអតិថិជននេះគាត់តែបងគិតមើលសិនថាអឺអញប្រើលេឆ្អែតហើយប្រើជាមួយនឹង collagen របស់គេឆ្អែតហើយផលិតផលអីអញប្រើអស់ហើយណាតេះអស់ហើយតែនៅតែអសរអញ្ចឹងបើអសរបងអញអាចសាក់លបងជាមួយរបស់ខ្ញុំបានណាបងណាប៉ុន្តែខ្ញុំបញ្ជាក់ណាបញ្ជាក់ឲ្យបញ្ជាក់ទៀតឆ្លោះគ្នាជាមួយណាតែពេលប្រើសរហើយគឺអត់ខ្មៅមកវិញទេបងអញចង់ត្រឡប់ចាស់ទៅជាខ្មៅមកវិញក៏អត់ខ្មៅដែរណាបងប៉ុននេះគឺរំលីស្បែកខ្មៅពីក្នុងតែម្ដងវាលែងមានផលប៉ះពាល់លែងមានស្គាល់អារម្មណ៍ខ្មៅទៀតហើយបងគឺស្គាល់តែអារម្មណ៍មនុស្សស្រីសរស្បែកសរពីក្នុងតែម្ដងណាបងណាចាព្រោះស្ងួតមានមុនបាត់ស្ងួតមានមុនណាស់ព្រោះអានេះតែមកគិតទៅគឺបាត់មុនបាត់ស្ងួតហើយមុខស្នាមបាត់ប្របញ្ហាសរសៃក្រហមចូលមិនបាត់ដូចគ្នាដូចរមីបបងរបីណាអូនគឺមុខអូនស្នាមមុខស្ងួតមុខមុនមិនបាច់លាបលេលាបម្សៅហើយស្អាតហើយឆាប់មកជីវិតអូនប្រត់តែ35នេះតើអូនបងប្រាប់យកប៉ុនណាមិនបាច់ទិញបបងឲ្យប្រយ័ត្នស្អាតជ្រុលណាអូនឯងប្រត់អស់តែ3គ្រាប់ឃើញស្អាតហើយអូនណាចាតម្លៃវាត្រឹមតែ35ដុល្លារមាន30គ្រាប់ណាអូនចេះស្មិនចេះម៉េះចេះអូនមិនសអូនមិនសអត់មិនសអត់បើអត់សអត់នេះមិនសអីគេមិនចេះសអីណាគេសអណាគេអូមើលមើលស្វាអត់មើលស្វាអត់អូនមានស្វាមើលអត់តោះទៅមើលស្វាអត់ទៅមើលស្វាតោះអូអូមកអូមកអូទៅមើលពីអ្នកតោះតែកុំប្រឹងជួយអញមែនអូមកប្រឹងជួយអញមែនវាទៅមកមែនអត់អឺមែនខ្លួនលឹងមែនស្បែកអូនសអត់អូវាទៅមកខ្លាក់ក៏ធ្វើម៉ែវានេះរបស់បាសពុតបងអូនអត់ស្ដាយលុយទេព្រោះចង់សអូនអូនម៉ៃដូចបងប្រាប់ចឹងណាអូនជាអ្នកតាមដានមើលបងច្រើនឆ្នាំហើយអញ្ចឹងការលក់ដូរផលិតផលដូចបងប្រាប់ចឹងណាអូនឯងកុំជឿទៅលើបងពួកបងក៏អ្នកប្រមូលផលិតផលក៏ប្រកែដែរអត់មានដែរអ្នកណាប្រអប់ផលិតផលខ្លួនឯងទេត្រូវឲ្យបងបងនិយាយត្រង់ហ្នឹងចាមិនដែរប្រអប់របស់ខ្លួនឯងមិនល្អទេហើយទៅទៅសើរបស់គេមិនមែនទេណាអូនប៉ុន្តែអ្វីដែលអូនត្រូវជឿថតស្បែកខ្លួនឯងស៊ីនទុកណាអូនឲ្យដូចគេចាំមកបើណាចាអូនឯងបងសុំតែប៉ុណ្្នឹងហើយទៅវាតែបានសអគំភ្លេចអរគុណបងហើយអរគុណបងមកជីវិតដែលស្គាល់រសជាតិសណាគេតាមមើលអ្នកភូមិតាមតាសាតាមសាឡុងថាហងឥឡូវប្រើអីមិនក៏សម៉េចក៏ស្អាតម៉េចណាបងខ្ញុំនិយាយໄວ້ដែលជាការពុតបងខឹងខឹងចាស់ណាបងបើថាឲ្យទៅធានាទៅអីពួកអីអ្នកលក់ណាក៏ចេះធានាដែរបងធានានៅពេលបងប្រើរបស់គេអស់ហើយគេថាអ្នកផ្សេងប្រើសបងឯងប្រើសអត់នឹងជឿមកបងមិនអ្នកផ្សេងប្រើសគេនិយាយអញ្ចឹងពិសារអ្នកលក់មានច្រើនណាបងប៉ុន្តែខ្ញុំអត់ចេះចិត្តកុហកគ្រាន់តែថាបងឯងយកទៅសាកមើលសិនទៅបងចង់ដឹងពីគុណភាពថាវាល្អមែនដែរអត់ពួកផលិតផលរបស់ខ្ញុំខ្ញុំចង់ឲ្យបងឯងមាននឹងដៃបងយកទៅសាកមើលណាពួកអងបងឯងបាក់បៀជាមួយការប្រើផលិតផលហ្នឹងមិនអញ្ចឹងបងចង់សចង់ខ្ចីចាំបាញ់ស្រោវាចាស់សណាបងអមអានដល់កូនមិនណើយមកពីណាណាមែកមកណាអត់មកហើយអមយំសំមែនគេចង់មើលស្វាចង់លុកស្វាបងលុកស្វាចង់ស្វាទៅលេងស្វាគំគំឯងស្វាគំគំលេងបើគំយូរយូរគំស្វាអូមិនទេគំគំស្វាចាស់នេះគំស្វាវិញហើយគំមើលស្វាមើលស្វាតែមិនដឹងមើលស្វាយូរយូរមើល follow ហ៎ follow អូយលុបស្វាតា go night not go អូ go not go តែមិនដឹងមិនដឹងចូលនេះទៅខាងកន្លងអមមានចេះស្មានណប់5ដុល្លារណប់5ដុល្លារតិចទៀតនឹងហើយទៀតអូខេបាត់ណត់ទៅស្ទាប់ហ្នឹងទេតែតែចាស់មានអត់ចុះទេអូតាមណាគេអូតាមណាគេនៅថៃធ្វើមិននៅថៃទិញភីមបានធ្វើបងនេះខ្វាន់ស្អាតបែអរគុណច្រើនអូនវិងៅធ្វើក៏កោបាត់ហើយតែតាមណាគេតាមម៉ែទេតាមណាគេតាមណាលឺលីតាមម៉ែស្អីមកពីស្លាញ់អាពាកហ្នឹងតាមពីណាតាមណាគេណាតាមណាគេតាមអូនហីតាមណាគេតាមណាគេតាមណាគេអូនតាមណាគេតាមណាគេណាទៅតាមម៉ែហងណាអញធុញណាខ្លាញ់លក់ដូរអីមិនបានបងលើកឈុត60សោខាងមក
អានឹងបងប្រាប់សិនណាអូនរបៀបការឆ្លើយញ៉ាំឈុតទុកសុខបងប្អូនខ្លះគាត់ចង់សខ្លាំងឆ្នះគេហើយបងប្អូនខ្លះក៏គាត់ចង់សធម្មតាវាជាក់ស្ដែងជាមួយនៅនេះពាក់ព័ន្ធជាមួយនឹងបងខ្លះគាត់មានលុយច្រើននឹងបងខ្លះគាត់មានលុយតិចហើយអ្នកខ្លះគាត់ចង់សខ្លាំងតន់ចិត្តចាគឺមានណាបងតម្រូវទៅតាមចិត្តអតិថិជនអញ្ចឹងសម្រាប់ឈុតទុកសុខដែលបងចង់សាកល្បងនឹងជាខ្ញុំណែនាំបងណាចេះបងគឺមានចាខលឡាជែនញ៉ាំបាន15ថ្ងៃហើយនឹងកលូតាក្របញ៉ាំបាន30ថ្ងៃប៉ុន្តែបើបងចង់សូលឿនណាបងបងញ៉ាំអានេះ2កញ្ចប់នៅពេលព្រឹកជាមួយទឹកប៉ុណ្ណឹងណាបងណាចានេះទឹកប៉ុណ្ណឹងដាក់2កញ្ចប់ឲ្យទឹកត្រជាក់ដូចខ្ញុំកោសុបឲ្យបងញ៉ាំនៅពេលព្រឹកភ្ញាក់ពីគេម៉ោង 7:00 ហ្នឹងណាបងណាចាហើយបងចាំបងញ៉ាំអាហារបន្តពីនឹង20នាទីណាពេលថ្ងៃត្រង់បងឯងញ៉ាំជាមួយនឹងខលឡាជែនចាមកក្របអឺសំទោសកលូតាមកក្របណាបងណាចាហើយនឹងរសៀលបងញ៉ាំអានឹង2ទៀតឬក៏1បងឯងសាកទៅស្បែកបងខ្ញុំនិយាយថាម៉េចទេបងណាចាបងគិតមើលអស់អានេះតែប្រាំងគ្រប់ស្បែកបងសខ្ចីដូចកណ្ដាស់ហើយក្រំពុកជាមួយនឹងសខៀវទៀតដល់សខ្លាំងប៉ុណ្ណាបងសេតនេះសេត60នេះគឺសម្រាប់បងប្អូនណាដែលថាគាត់ចង់សខ្លាំងឆ្នះគេហើយតម្រូវទៅលើទឹកលុយរបស់បងដែរណាបងណាដូចប្រាប់ចឹងឈុតវាចា100,000ហ្នឹងគឺមានបងចាដែរអ្នកគាត់អត់លុយចឹងមានលុយ100,000ហ្នឹងអាចទិញឲ្យលើនេះតែសដូចគ្នាតែខ្ញុំបាន15ថ្ងៃណាបងណាគុណភាពគឺប្រហាក់ប្រហែលគ្នាគាត់ថាសបុកសហ្នឹងគឺវាខ្លាំងណាបងណាគឺវាខ្លាំងចាំអញគិតមើលខ្លួនឯងណាយកឈុត60ហ្នឹងទៅមានស្ព្រីជាមួយអនាម័យម្ដុំណាបងណាព្រីសវ៉ាព្រីម៉ាអញ្ចឹងឈុតហ្នឹងគឺល្អខ្លាំងព្រោះនេះគឺតម្រូវទៅលើបងបងដែលគាត់អ្នកប្រើដែលថាគាត់មានលុយណាបងណាចាអញ្ចឹងមិនមែនថាបងអត់លុយគាត់ចង់ប្រើឲ្យប្រើប្រមាណប្រើបានដូចគ្នាណាបងគាត់ថាវាមានឈុត100,000ហើយនឹងឈុត $60ណាបងណានេះឃើញទេពូភើហ្នឹងគឺសខ្លាំងអតិថិជនគឺឲ្យ Facebook សាហាវដោយសារសបុកសអូនសម្លាញ់ណាវាច្រើនព្រីសវ៉ាដឹងជូនណាបើព្រីសវ៉ាដឹងជូនអូនឯងគិតមើល collagen អ្នកខ្លះប្រើទៅអត់សអូនឯងស្ដាយលុយអត់ស្ដាយមានអារម្មណ៍ថាស្ដាយពូទិញរបស់គេអត់សបងយកទៅប្រើទៅអត់សមានអារម្មណ៍ថាស្ដាយលុយអូនអញ្ចឹងយើងស្ដាយលុយប៉ុន្តែដល់ពេលទៅចេះទៅទិញផលិតផលរហូតទិញរហូតដល់ពេលចេះខាតលុយខាត់ពេលវេលាបងគិតមើលយើងចំណាយលុយនឹងដល់ចាស់ទៀតមែនអូនអត់ត្រូវទេសុំចាស់ខ្លាំងមកសាក់អត់ក្អាយនៅចាស់ហើយស្ទើរទៅចាំអូហើយហើយហើយអូស្រីអត់ទេអត់ចាស់តែខ្ញុំទៅមកខ្ញុំតែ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 ដូចថាគាត់មានបញ្ហាជំងឺឈាមជំងឺព្រើអីអត់បាត់ហ៎បងចាដូចថាលក្ខណៈថាគាត់អស់ជំងឺជាមួយនឹងការប្រើលេប្រើម្សៅប្រើជាតិកាត់ជាតិបកឆ្អែតហើយដូចជាជាមួយនឹងការប្រើជាមួយនឹងផលិតផលចាទពលមុខអស់ជាមួយនឹងបញ្ហាខ្លួនឯងមុខជំងឺអញ្ចឹងអាចមកប្រើជាមួយនឹងដូរមីរបស់ខ្ញុំបានដូរមីរបស់ខ្ញុំបងប្អូនដឹងហើយណានេះគឺប្រោតទៅលើអ្នកដែលមុខជំងឺខ្លាំងជំងឺឈាមជំងឺកំណើតកូនជំងឺប្រើអីអត់បាត់ជំងឺប្រើផលិតផលខុសឬប្រើជាតិកាត់ជាតិបកច្រើនមុខបងមានបញ្ហាក្រហមបែកសរសៃមានមុនស្ដើងចាក៏ដូចជាមានបញ្ហាចាមុខមុនទូចមុនដបអីមកបានដូចគ្នាអូនអូនមុខអត់មានសំណើមអាចប្រើជាមួយនឹងដូរមីរនេះបោះបងបានល្អខ្លាំងមែនតើណាអញ្ចឹងវាមាន30ក្រប់ញ៉ាំបាន30ថ្ងៃញ៉ាំតែ3ថ្ងៃគឺស្បែកមុខរលោងហើយណាបងណាចាអ្នកដែលមានជំងឺប្រើ7ថ្ងៃស៊ីជំងឺចង្អុលឲ្យបងគេហៅថាថ្នាំស៊ីជំងឺអញ្ចឹងកន្លែងនេះទៅ35ហើយយក300ណាបងជាជំងឺឲ្យជាដាច់រហូតដល់កើតឡើងមកវិញមកជីវិតណាខ្ញុំធានាជូនចាញ់ពីខ្ញុំតែម្ដងព្រោះនេះទៅជីឲ្យអត់ជាកើតឡើងមកវិញបងជីឲ្យជារហូតមកជីវិតតែម្ដងណាបងញ៉ាំធ្វើស៊ីយ៉ាងម៉េចអានេះបើខ្ញុំអាចទៅ10នាទីទៀតបានហើយបងណាបងខលឡាជែនញ៉ាំពេលថ្ងៃបានអត់អូខលជាមិនសិនញ៉ាំមកពេលថ្ងៃស្មោះនឹងបានអូនម៉ោង2ម៉ោងអីស្មោះនឹងគឺល្អខ្លាំងម៉ោងនេះម៉ោង2ហ្នឹងអូនម៉ោង2ហ្នឹងចាំតែម៉ោងត្រូវញ៉ាំហីអូននេះបងក៏ញ៉ាំដូចគ្នាដែរអូនញ៉ាំទៅគាត់ខំម្ដងអូនយកម៉ោង2ញ៉ាំហ្នឹងទៅល្អចាពូម៉ោង2ហ្នឹងគឺល្អខ្លាំងតែសុខខ្លួនឯងក៏ស្គាល់ដែរអញសុខមិនខ្លួនឯងផងហាយមករាសុស្ដីអូនយ
ើងប្រើលុយដើម្បីទិញផលិតផលល្អណាអូនណាកុំប្រើលុយទៅទិញផលិតផលអត់ល្អហើយប្រើទៅអត់សណាយើងខ្មាស់គេមិនដែលទទួលអារម្មណ៍ស្រីស្បែកសគេសួរស្រីស្បែកសគេទៅសើម្ដងនៅអូននៅហ្នឹងមែនទេបើសិនជានៅអូនឯងព្រើនឹងទៅអូនតាមបងណាពូអីជាជីវិតរបស់មនុស្សស្រីយើងចាគឺសំខាន់ស្បែកណាស្បែកសគឺស្អាតហើយមែនណាមែនទេមករាអូនទៅសគឺគេចេញមកភ្លឹងហ្មងអត់មានសចេញមកចាបបីបបាក៏អត់ស្អាតដែរចាសសុំឲ្យស្មើគ្នាហ្មងមកឲ្យលោងស្រលចឹងហ្មងមកបានប្តីមើលទៅវាទំនងអូនឯងមែនស្បែកគាត់សត្វរុនរោមខ្មៅអូនឯងមែនណាដល់ព្រើរបស់បងអូនឯងគឺស្បែកគាត់ដូចកថាអញ្ចឹងអ្នកព្រើរបស់ខ្ញុំខ្ញុំអរគុណអតីតជនរបស់ខ្ញុំខ្លាំងមែនទែនបងអើយខ្ញុំមិនដែលប្រាក់លក់រាយទេបងខនតៃវ៉ាន់ចូលស្តុកមកជំរាបសួរម៉ាក់ជំរាបសួរកូនយកឈុត60បានអីខ្លះបានខលជែនមកប្រអប់ជាមួយនឹងចាដូអត់សំទុះខលជែនមួយកលូតាមួយហើយនឹងសាប៊ូណាម៉ៃម្ដងហើយហ្វ្រីម៉ាក់ហ្វ្រីសេវាអូនណាឆាតចុះភេកបងតតែលាក់លេចចុះភេកផាក់ឆាតមកមើលអូនណាចាចុះឆាតមកមកគាត់មានអាកតទេបើណាតែបុគ្គលិកចាំទូអញ្ចឹងបងព្រើនឹងទៅណាបងនេះដើម្បីស្បែកស្អាតណាបងណានេះហើយហ្វេកបេកច្រើនណាញ៉ាំពេលអើពេលជប់ខ្ញុំមកខ្ញុំញ៉ាំកលូតាអានឹងបានមកថ្ងៃអូនឯងញ៉ាំពីរគ្រាប់ក៏បានដែរបើសិនជាអូនអត់ចង់ញ៉ាំញ៉ៃព្រឹកព្រឹកល្ងាចឬក៏ព្រឹកយប់ណាអូនណាបានគូសាំមកមីអរគុណច្រើនកូននេះអាចព្រឹកយប់ណាអូនណាចាក៏បានមកថ្ងៃញ៉ាំមកគ្រាប់ក៏បានពីរក៏បានសដូចគ្នាគាត់ថាវាសជ្រុលបន្តិចណាអូនណាឈុតនេះវាលោកប្រាប់ចឹងវាសជ្រុលបងនិយាយត្រង់ណាវាជ្រុលពេកចឹងប្រើឈុតនេះឯងអស់ត្រឹមតែឈុតហ្នឹងក៏សដល់80 90% បាត់ហើយចង់ 100% បាត់ហើយវាសពេកណាអូនចង់ព្យាយាមកុំប្រើរបស់បងឲ្យសោះខ្លាចសជ្រុលណាយើងពីដើមមកយើងស្លាប់ស្បែកខ្មៅអូនប្រើរបស់គេអត់សសាប់មកប្រើរបស់បងក៏ដូចរបស់គេទេបងខំឲ្យនិយាយចឹងមិនប្រាប់របស់គេទៅសារខ្លួនឯងទេគាត់ថាថតស្បែកស៊ីនទុកទៅដូចគាត់ចឹងណាមុនប្រើរបស់គាត់មុនប្រើរបស់ខ្ញុំហ្នឹងបងថតស្បែកចឹងចឹងទុកមកបងណាថតស្បែកចឹងទុកមកដើម្បីដឹងថាផលិតផលនឹងល្អមែនទេបងថតចឹងទៅហើយបងដឹងថាផលិតផលនឹងរបៀបម៉េចណាបងណាគឺខ្ញុំអត់ចុចចិត្តអួតទៅសារអួតអាងអីក្នុងការលក់អីទេប៉ុន្តែបងប្អូនជាក់ស្ដែងបងប្អូនជឿចាំតែញបើមិនជឿទេក៏បងឯងចំណាយលុយទិញផលិតផលខ្លួនឯងហ្នឹងទៅគាត់ថា 100,000 ជាការបោះពិសោធន៍ចានៃការធ្វើតេស្តផលិតផលមួយនេះទៅចង់ណាបងណាចាប៉ុន្តែប្រយ័ត្នប្រើទៅវាសខ្លាំងដូចខ្ញុំអញ្ចឹងគឺបងដកចិត្តពីផលិតផលខ្ញុំអត់រួចទេណាទោះខ្ញុំប្រាប់ថាបងយកលុយទៅទិញផលិតផលគេផ្សេងទៅខ្ញុំឈប់លក់ជូនបងក៏បងនៅតែលួចមកទិញខ្ញុំដែរណាបងខ្ញុំប្រាប់ចាំផលិតផលរបស់ខ្ញុំគឺអត់ដូចគេអត់ដូចត្រង់ថាផលិតផលរបស់ខ្ញុំក៏សហើយគឺអត់ចេះខ្មៅមកវិញស្រាញ់ត្រង់ហ្នឹងចាហើយសបានលឿនហើយវាអត់ប៉ះពាល់សុខភាពណាបងខ្ញុំខ្មៅខ្លាំងគួរប្រើមួយណាដែរប្រជុំនេះសម្រាប់អ្នកដែលខ្លោចចង់ឈ្នះក្នុងមួយឈុតនឹងដូចកដាស់ហ្មងអ្នកខ្លោចអ្នកស្បែកខ្មៅខ្លាំងអូនណាបានប្រើឈុតនេះអានេះគឺសម្រាប់អ្នកចិត្តចូលរោងការអ្នកដែលចិត្តចង់និយាយថាដល់ថ្ងៃរៀបមង្គលការណាចាំបិទសាំងអញ្ចឹងអូនឯងចាំប្រើឈុតនេះណាអូនណាឈុត60នេះស្បែកខ្មៅខ្លាំងអូនណាចាគឺល្អខ្លាំងនេះអានេះត្រូវចិត្តអូនហ្មងមួយឈុតហ្នឹងបើបងគនីឲ្យតបីថ្ងៃមកទឹកអូនឯងស្រេកវ៉ៅហើយជ្រុលសជ្រុលណាឈុតសជ្រុលអូនណានេះចង់មកមកកុំប្រើវីអូនស្បែកដូចកដាស់ចឹងគឺចង់មកមកអូនណាចាចង់មកមកកុំប្រើវីអូនគឺសណាអូនឯងឃើញហ៎ស្បែកខ្ចីចឹងមកចង់ឯងទៅការឆាប់ជុកពេកណាបងណាតាប៉ុណ្ណឹងសិនណាបងបងបាយបាយ